សហរដ្ឋអាមេរិកតាមប្រសាទតំណាងរាស្ត្រលោក Alan Lovensol សភាកុងក្រេសបានប្រកាសថាច្បាប់ស្តីពីកម្ពុជានិងលទ្ធិប្រជាធិបតេយ្យឆ្នាំ2018កំពុងស្ថិតនៅក្នុងដៃនៃព្រឹទ្ធសភាក្រោយពីសភាកុងក្រេសបានអនុម័តរួចមកដូច្នេះគេសង្ឃឹមថាក្រោយពីព្រឹទ្ធសភាអនុម័តច្បាប់នេះនឹងអាចបន្តដំណើរដើម្បីសេដ្ឋវិមានអនុវត្តជាវិធានការប្រឆាំងថ្នាក់ដឹកនាំនានាក្នុងរបបអាខ្វាក់ហ៊ុនសែនហើយសហរដ្ឋអាមេរិកសង្ឃឹមថានឹងចាត់វិធានការបែប EBA របស់អឺរ៉ុបប្រឆាំងនឹងកម្ពុជាក្នុងអនាគតទៀតផងទីពីរដំណឹងក្នុងស្រុកក្នុងរបបអាចក្នុងឈ្នាងបច្ចុប្បន្នក្រោយពីមានការគម្រាមជាគំនាបសេដ្ឋកិច្ចពីអន្តរជាតិតំណាងរាស្ត្រចៅ87រូបមកមានញឹកពិនិត្យកែប្រែច្បាប់ធ្វើវិសោធនកម្មគ្រប់បែបយ៉ាងដើម្បីអនុញ្ញាតឲ្យតំណាងរាស្ត្រនៃបកប្រឆាំងខ្លះក្នុងចំណោម118នាក់ឲ្យមានសិទ្ធិធ្វើនយោបាយឡើងវិញក្រសួងមហាផ្ទៃនៃអាខ្មៅក្រសួងគុលឫស្សីនៃអិតសំហេងឬក្រសួងកាងារក្រសួងយុត្តិធម៌ឯកសារប៉ាណាម៉ាអង្គវងវុត្តនាបានត្រូវអាខ្វាក់បញ្ជាឲ្យពន្លឿនវិធានការដកបណ្ដឹងបញ្ឈប់បណ្ដឹងលើកលែងទោសបន្ធូរបន្ថយទោសមេសហជីពអ្នកនយោបាយលក្ខគឺដើម្បីបន្ធូរបន្ថយជៀសវាងគំនិតសេដ្ឋកិច្ចពីអន្តរជាតិនេះឯងតែប្រជាជាតិខ្មែរនិងអន្តរជាតិគេនឹងពំចាញ់កលល្បិចបោកប្រាស់នៃក្រុមអាខ្វាក់ហ៊ុនសែនរាជានិយមសក្តិភូមិនិយមកុម្មុយនីយមដែលក្តោបក្តាប់អំណាចតាំងពីថ្ងៃ17មេសា1975នោះទេដូច្នេះអាខ្វាក់វានឹងធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីក្តោបក្តាប់ស្ថាប័ននៅកម្ពុជាព្រោះបើកាលណាវាដួលរលំគ្រួសារវាបាក់ពួកវាម៉ាហ្វីយ៉ាចវាយវាចិនយួនក៏នឹងដួលរលំទៅតាមដែរដូច្នេះអ្វីៗដែលអាខ្វាក់ធ្វើពុំមែនក្នុងបំណងល្អសម្រាប់បម្រើកម្ពុជានិងបម្រើប្រជាជាតិខ្មែរនោះទេព្រោះយ៉ាងដឹងហើយកាលពីឆ្នាំ1993វាចាញ់ឆ្នោតតែវាលំប៉ាបានទទួលងារជានាយករដ្ឋមន្ត្រីទី2ពុំអស់ចិត្តវាក៏ធ្វើរដ្ឋប្រហារឆ្នាំ1997រួចហើយចាប់តាំងពីឆ្នាំ1998 2003 2008 2013 2018មកអាខ្វាក់វាបន្លំឆ្នោតពួតប្រាប់អន្តរជាតិថាគឺជារបបសេរីពហុបកគោរពសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរគោរពឆន្ទៈនៃអ្នកបោះឆ្នោតដូច្នេះចាប់តាំងពីដំណាច់ឆ្នាំ1978មកឬក៏ចាប់តាំងពីថ្ងៃ17មេសា1975មកប្រទេសកម្ពុជាគឺស្ថិតនៅក្នុងកណ្ដាប់ដៃកុម្មុយនីស្តខ្មែរក្រហមប៉ុលពតខ្មែរក្រហមនិយមយួនរាជានិយមសៀនុនិយមចិនដូច្នេះអ្វីៗដែលអាខ្វាក់កំពុងធ្វើនៅពេលបច្ចុប្បន្ននេះគឺគ្រាន់តែជាការយកទឹកអប់ទៅបាញ់លើលាមកដើម្បីឲ្យលាមកមានក្លិនទឹកអប់តែលុះក្លិនទឹកអប់រលាយអស់ហើយលាមកនៅតែមានក្លិនស្អុយដកដែលដូច្នេះនៅកម្ពុជាបើគេមិនរំលំរបបអាខ្វាក់ហ៊ុនសែនឲ្យបានទេនោះកម្ពុជានិងប្រជាជាតិខ្មែរនឹងពុំទទួលបានសិទ្ធិសេរីភាពដូចដែលក្រមសាធារណរដ្ឋនាំគ្នាងើបទម្លាក់ស្ដេចសៀនុកាលពីថ្ងៃ18មីនា1970នោះឡើយដូច្នេះការប្រុងប្រយ័ត្ននៃប្រជាជាតិខ្មែរនិងអន្តរជាតិត្រូវតែមានកម្រិតខ្ពស់គឺត្រូវតែមើលឲ្យឃើញពីសកម្មភាពនៃក្រុមអាខ្វាក់ហ៊ុនសែននិងការអនុវត្តនយោបាយរបស់វាមកលើប្រជាជាតិខ្មែរដើម្បីបោកប្រាស់មតិជាតិនិងអន្តរជាតិព្រោះសប្តាហ៍ថ្ងៃនេះក្រុមអាខ្វាក់បាននាំគ្នាលើកបន្ទប់កូនចៅរបស់វានៅក្នុងស្ថាប័នរដ្ឋគ្រប់ទិសទីដូចជាកូនដិតមន្ទីរប្រធានតុលាការកំពូលឈ្មោះដិតទីណាឡើងគ្នាជារដ្ឋលេខាធិការក្រសួងរាយនិងធម្មពលហើយក៏មានងារនៅក្នុងគណៈកម្មការអចិន
ន្ត្រីនៃបកប្រជាជនទៀតផងកូនថ្នាក់ដឹកនាំនៃបកប្រជាជនជាច្រើនមានងារជារដ្ឋលេខាធិការអមឪរបស់វាសាយសំអល់កូនសាយឈុំមានងារជារដ្ឋមន្ត្រីហ៊ុនម៉ាណីជាប្រធានសហព័ន្ធយុវជនសសុខាកូនសខេងជាអនុប្រធានសហព័ន្ធយុវជនខ្មែរគុណរិទ្ធីកូនគុណគីមធ្វើជាចៅហ្វាយខេត្តកណ្ដាលទាសីហាកូនទាបបាញ់កូនឥតសំហេញរដ្ឋមន្ត្រីក្រសួងគលឫស្សីឬក្រសួងការងារឈ្មោះសំហេញបុរោះសុពុទ្ធិវុតកូនសុកអានលក្ខក៏មានឈ្មោះខ្ពង់ពួននៅក្នុងក្រមសហព័ន្ធយុវជនខ្មែរនេះដែរឈៀមច័ន្ទសុផាន់កូនឈៀមយៀបត្រូវបានឡើងជាអភិបាលខេត្តត្បូងឃ្មុំនេះយើងមិនទាន់និយាយពីកូនមន្ត្រីធំធំក្នុងបកប្រជាជនដតៃទៀតដូចជាសុយឌីម៉ង់កូនសុយសែនជាដើមនៅក្នុងរដ្ឋាភិបាលដែលមានរដ្ឋលេខាធិការ240នាក់និងអនុរដ្ឋលេខាធិការ390នាក់ដែលឪពុករបស់គេស្ថិតនៅក្នុងគណៈរដ្ឋមន្ត្រីចំនួន33រូបជារួមអ្វីជាប្រភពនៃមហន្តរាយនៅកម្ពុជាទីមួយប្រទេសកម្ពុជាមានរបបខ្មែរក្រហមប៉ុលពតពីថ្ងៃ17មេសា1975ដល់ថ្ងៃ7មករា1979ទី2មានរបបខ្មែរក្រហមហ៊ុនសែនជាសឹមហេងចម្រើនប៉ែនសវណ្ណពីថ្ងៃ7មករា1979មកដល់ពេលបច្ចុប្បន្នទោះជាមានកិច្ចព្រមព្រៀងឆ្នាំ1991ដើម្បីផ្សះផ្សាជាតិធ្វើឲ្យកម្ពុជាមានឯករាជ្យនិងប្រជាជាតិខ្មែរមានសិទ្ធិសេរីភាពក៏ដោយព្រោះកាលពីឆ្នាំ1993អាខ្វាក់វេលាំប៉ាបានងារជានាយករដ្ឋមន្ត្រីទី2ជាមួយរណរិទ្ធនាយករដ្ឋមន្ត្រីទី1ហើយក៏វាធ្វើរដ្ឋប្រហារឆ្នាំ1997ដើម្បីក្តោបក្តាប់អំណាចទាំងអស់បន្ទាប់វារៀបចំការបោះឆ្នោត1998 2003 2008 2013 2018ទើបអន្តរជាតិគេមើលឃើញច្បាស់ពីឧបាយកលរបស់អាខ្វាក់ហ៊ុនសែនហើយបច្ចុប្បន្នអឺរ៉ុបសហរដ្ឋអាមេរិកលក្ខគេកំពុងសម្រេចដាក់ទណ្ឌកម្មលើបុគ្គលឬទណ្ឌកម្មជាសេដ្ឋកិច្ចដើម្បីឲ្យរបបអាខ្វាក់អនុវត្តលទ្ធិប្រជាធិបតេយ្យឡើងវិញតើប្រជាជាតិខ្មែរនិងអន្តរជាតិជឿលើការផ្លាស់ប្ដូរនយោបាយរបស់អាខ្វាក់ហ៊ុនសែនបានត្រឹមណាព្រោះបច្ចុប្បន្នអាខ្វាក់ហ៊ុនសែនបានចាប់ផ្ដើមបន្ធូរបន្ថយគឺវាបញ្ជាឲ្យអាខ្មៅរដ្ឋមន្ត្រីក្រសួងពោធំនិងរដ្ឋមន្ត្រីក្រសួងគលឫស្សីរដ្ឋមន្ត្រីឯកសារប៉ាណាម៉ាក្រសួងយុទ្ធធរអង្គវងវឌ្ឍនាឡាដើម្បីឲ្យកែប្រែច្បាប់តាមរយៈសភាក្នុងគោលដៅបន្ធូរបន្ថយទោសឬលើកលែងទោសបញ្ឈប់ការហាមឃាត់លើសមាជិកគណៈបក្សសង្គ្រោះជាតិខ្លះក្នុងចំណោម118រូបឲ្យមានសិទ្ធិធ្វើនយោបាយឡើងវិញអន្តរជាតិគេមានគោលដៅទី1បង្កប់បញ្ជាឲ្យក្រុមអាខ្វាក់ហ៊ុនសែនឈប់សម្លាប់លទ្ធិប្រជាធិបតេយ្យទី2ឲ្យដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យតាមការលុបច្បាប់សហជីពលុបច្បាប់សមាគមលុបច្បាប់តុលាការលុបច្បាប់អ្នកសារព័ត៌មានលុបច្បាប់នយោបាយលុបច្បាប់គណបកលុបច្បាប់ដំណើររដ្ឋាភិបាលលុបវិសោធនកម្មរដ្ឋធម្មនុញ្ញចោលចេញដែលវាបានធ្វើ9ដងមកហើយតើអាខ្វាក់នឹងប្រើកលឧបាយជាខ្លាក្រាបដើម្បីឲ្យប្រជាជាតិខ្មែរនិងអន្តរជាតិយល់ថាវាជាខ្លាសំពះតើដំណើរថយក្រោយរបស់អាខ្វាក់លើកនេះគ្រប់គ្រាន់ឬទេទោះជារបបអាខ្វាក់តាមសម្ដីអាខ្មៅក្រសួងពោធិ៍វាថាវាកំពុងពង្រឹងលទ្ធិប្រជាធិបតេយ្យតែបើតាមភាសាបារាំងគេត្រូវឆ្លើយថាមកនៅឬភាសាខ្មែរគេយកគូតទៅស្ដាប់សម្ដីរបស់វាព្រោះគេពុំជឿសម្ដីនេះឡើយគឺជាសម្ដីភូតផោកុហក
ព្រោះរបបអាខ្វាក់ហ៊ុនសែនវានៅតែជារបបក្បត់ជាតិផ្ដាច់ការពុករលួយអាចក្នុងឈ្នាងយោធានិយមគ្រួសារនិយមអាយ៉ងយួនកញ្ចះចិនដូច្នេះប្រជាជាតិខ្មែរនិងអន្តរជាតិពុំអាចជឿទុកចិត្តលើពួកវាបានទេសូមប្រជាជាតិខ្មែរនិងអន្តរជាតិគិតថយក្រោយមើលទៅអតីតកាលចាប់ពីថ្ងៃ18មីនា1970ដែលក្រមសាធារណរដ្ឋនិងយុវជនខ្មែរទាមទារសិទ្ធិសេរីភាពនិងទាមទារអធិបតេយ្យភាពបូរណភាពទឹកដីនៃកម្ពុជាពេលដែលស្ដេចសីហនុបានបណ្ដើរឲ្យយកកុងយួនហាណូយមកតាំងទីនៅលើដែនដីកម្ពុជាដើម្បីធ្វើចម្បាំងប្រឆាំងយួនខាងត្បូងដូច្នេះដំណោះស្រាយត្រូវតែស្ថិតនៅលើទី1ឆន្ទៈនៃប្រជាជាតិខ្មែរទី2ឆន្ទៈនៃអន្តរជាតិទី3មនោគមវិជ្ជាបដិវត្តកាឈុកដែលពំបានបោះបង់ចោលការមើលទៅអតីតកាលចាប់ពីថ្ងៃ18មីនា1970ដែលប្រជាជាតិខ្មែរក្រុមសាធារណរដ្ឋបញ្ញវន្តនិស្សិតបាននាំគ្នាងើបប្រឆាំងការក្បត់ជាតិនៃស្ដេចសីហនុរួបរមជាមួយកុម្មុយនីស្តចិនយួនខ្មែរក្រហមប៉ុលពតដូច្នេះប្រជាជាតិខ្មែរត្រូវតែក្រឡេកមើលអតីតកាលនេះព្រោះអ្វីៗនៅកម្ពុជាបច្ចុប្បន្នគឺមានប្រភពមកពីរាជជននិយមមកពីខ្មែរក្រហមប៉ុលពតហ៊ុនសែនជាសឹមហេងចម្រិនមកពីអាណានិគមចក្រពត្តិនិយមចិនយួននេះឯងពិតណាស់បច្ចុប្បន្នកម្ពុជាកំពុងស្ថិតក្រោមសម្ពាធអន្តរជាតិតែរបបអាខ្វាក់វានឹងបន្តបោកបញ្ឆោតមតិជាតិនិងអន្តរជាតិបែបណាទៀតអន្តរជាតិពុំអាចបណ្តោយឲ្យរបបអាខ្វាក់ហ៊ុនសែនបន្តរបបអាចក្នុងឈ្នាងផ្ដាច់ការកញ្ចេះយួនក្បត់កម្ពុជាក្បត់ប្រជាជាតិខ្មែរចាប់ពីដំណាច់ឆ្នាំ1978មកដល់បច្ចុប្បន្នឡើយហើយកម្ពុជាកំពុងក្លាយជារបបឯកបកដកដែលបដិវត្តការឈុកនិងប្រជាជាតិខ្មែរគ្រប់គ្រងវិធានការអន្តរជាតិមានអឺរ៉ុបសហរដ្ឋអាមេរិកដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបអាខ្វាក់ហ៊ុនសែនដើម្បីឲ្យប្រជាជាតិខ្មែរហ៊ានងើបបះបោរប្រឆាំងទង្វើអាខ្វាក់ក្បត់ជាតិផ្ដាច់ការបំរើយួនហាណូយព្រោះថ្មីៗនេះវាបានលើកទ័ពជារដ្ឋាភិបាលរបស់វាទៅប្រទេសលាវដែលជាអាណានិគមយួនរួចហើយទៅប្រទេសយួនដើម្បីចុះហត្ថលេខាលើអនុស្សរណៈលើនយោបាយនានាទាំងដែលរដ្ឋាភិបាលកម្ពុជាពុំមែនជារដ្ឋាភិបាលស្របច្បាប់ហើយអន្តរជាតិភាគច្រើនគេពុំទាន់ទទួលស្គាល់នៅឡើយទេជាពិសេសប្រជាជាតិខ្មែរគេពុំទទួលស្គាល់ទេតែលាវចិនយួនគឺវាគ្រប់គ្រងអាខ្វាក់ហ៊ុនសែនទោះជាអាខ្វាក់ហ៊ុនសែនវាប្រព្រឹត្តអំពើប្រៃផ្សាយពុករលួយផ្ដាច់ការក្បត់ជាតិអង្គរដ្ឋកម្មលើប្រជាជាតិខ្មែរនៅកម្ពុជាក៏ដោយដូច្នេះអន្តរជាតិជាយួនជាចិនពុំគោរពសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរនិងច្បាប់អន្តរជាតិនិងឆន្ទៈពិតប្រាកដនៃប្រជាជាតិខ្មែរទេដូច្នេះទណ្ឌកម្មសេដ្ឋកិច្ចពីអន្តរជាតិមានការបញ្ឈប់ការអនុគ្រោះពន្ធលើទំនិញនាំចូលពីកម្ពុជាទៅអឺរ៉ុបជាដើមត្រូវតែចូលជាធរមានគឺដើម្បីជាវិធានការបង្ខំឲ្យកម្ពុជានិងប្រជាជាតិខ្មែរមានសិទ្ធិសេរីភាពដោយអ្វីដែលប្រជាជាតិខ្មែរចង់បានតាំងពីឆ្នាំ1970ថ្ងៃ18មីនាជាមួយបញ្ញវន្តយុវជនសាធារណរដ្ឋប្រឆាំងរបបរាជានិយមសេហនុមកអន្តរជាតិមានអឺរ៉ុបសហរដ្ឋអាមេរិកគេបានចាប់ផ្ដើមដាក់ទណ្ឌកម្មឬសិក្សាពិនិត្យវិធានការយន្តការទាំងនេះទៅលើរបបអាខ្វាក់ហើយព្រោះបច្ចុប្បន្នច្បាប់ស្ដីពីកម្មសិទ្ធិដីធ្លីដែលក្រមខ្មែរក្រហមប៉ុលពតបានប្រមូលយកធ្វើជាសម្បត្តិសមូហភាពក្នុងរបបប៉ុលពតបានក្លាយជាមធ្យោបាយដើម្បីធ្វើឲ្យក្រមអាខ្វាក់ហ៊ុនសែនក្លាយជាមហាសេដ្ឋីអយុត្តិធម៌បំផ្លាញប្រយោជន៍ប្រជាជាតិខ្មែរគ្រប់គ្នាហើយវាយកលុយទៅរកស៊ីទៅទុកទៅទិញអចលនវត្ថុនៅប្រទេសសេរីដូចជាអូស្ត្រាលីអឺរ៉ុបសហរដ្ឋអាមេរិកឡា
ព្រោះអភិវឌ្ឍសេដ្ឋកិច្ចបច្ចុប្បន្នគឺដើម្បីបម្រើក្រុមគ្រួសារវាបពពួកវាបម្រើប្រទេសអាណានិគមយួនបម្រើវិនិយោគិនសេដ្ឋកិច្ចចិនប្រជាជាតិខ្មែរនាំគ្នាវេទនារងគ្រោះបន្តទៀតតែតោពុំដឹងធ្វើអ្វីក្រៅពីនាំគ្នាធ្វើចំណាក់ស្រុកបាទធ្វើស្រែគឺគ្មានដីឬក៏មានដីដែរតែត្រូវពឹងលើមេឃព្រោះគ្មាននយោបាយវិធានការប្រមូលទឹកដើម្បីធ្វើកសិកម្មឬក៏ធ្វើបានជាផលិតផលហើយដោយស្រូវអង្គរជាដើមតែប្រជាជាតិខ្មែរគ្មានទីផ្សារឬក៏ត្រូវបានឈ្មួញបញ្ចុះបន្ថោកតម្លៃធ្វើឲ្យប្រជាជាតិខ្មែរជាកសិករជំពាក់ប្រាក់ធនាគារគ្រប់ទិសទីដូច្នេះរបបអាខ្វាក់ពុំមាននយោបាយច្បាស់លាស់ដើម្បីលើកស្ទួយកម្រិតជីវភាពនៃប្រជាជាតិខ្មែរទាំងមូលទេក្រៅពីបណ្ដោយឲ្យក្រុមវាកូនចៅក្រុមវាធ្វើភ្លៀងធ្វើផ្គរពុករលួយធ្វើអក្រិតកម្មដើម្បីរក្សាអំណាចនៃក្រុមអាខ្វាក់ហ៊ុនសែនឲ្យបានយូរតែប៉ុណ្ណោះដូច្នេះនយោបាយប្រគល់កម្មសិទ្ធិដីធ្លីកាលពីឆ្នាំ1993ក្រោយពីរបបខ្មែរក្រហមប៉ុលពតរលាយគឺដើម្បីបំរើក្រុមអាខ្វាក់ហ៊ុនសែនម៉ាហ្វីយ៉ាគ្រួសារចិនយួនបរទេសតែប៉ុណ្ណោះការអនុគ្រោះពន្ធ EBA របស់អឺរ៉ុបគឺបាននាំឲ្យកម្ពុជាទទួលបានការអភិវឌ្ឍជារៀងរាល់ឆ្នាំព្រោះអឺរ៉ុបទទួលទំនេញកម្ពុជាប្រហែល 40% ហើយកម្ពុជាបានចំណេញពីការអនុគ្រោះពន្ធ EBA នេះមួយឆ្នាំប្រហែល$700 លានសហរដ្ឋអាមេរិករងចាំមើលវិធានការអឺរ៉ុបនេះដើម្បីសម្រេចអនុវត្តតាមដោយវិធានការ EBA នេះដែរសូមបញ្ជាក់ថានៅអឺរ៉ុបវិធានការ EBA នេះសម្រេចរយៈពេល6ខែម្ដងដោយយោងទៅតាមស្ថានភាពវិវត្តនៃនយោបាយនៃប្រទេសនីមួយៗទាំងអឺរ៉ុបទាំងសហរដ្ឋអាមេរិកគេកំពុងសម្លឹងមើលវិធានការនៃក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនៅក្រុងហ្សឺណែវដែលនឹងបើកការប្រជុំពិភាក្សាពិនិត្យទៅលើស្ថានភាពសិទ្ធិមនុស្សនៅក្នុងខែកញ្ញា2019បដិវត្តការជួបអំពាវនាវឲ្យមានទណ្ឌកម្មពីអឺរ៉ុបពីសហរដ្ឋអាមេរិកខ្លាំងក្នុងគោលដៅបង្ខំឲ្យរបបអាខ្វាក់ហ៊ុនសែនធ្វើយ៉ាងណាឲ្យកម្ពុជាទទួលបានឯករាជ្យនិងប្រជាជាតិខ្មែរទទួលសិទ្ធិសេរីភាពពលគឺបើពុំមានការស្អើឬធ្វើរដ្ឋធម្មនុញ្ញថ្មីមួយទេគោរពតាមឆន្ទៈនៃប្រជាជាតិខ្មែរទេកសាងតាក់តែងស្ថាប័នឯករាជ្យនានាជារបបសេរីទេនោះការបោះឆ្នោតនានាចូលរួមដោយបក្សសង្គ្រោះចៅគឺជាការបោះឆ្នោតបន្លំផ្នែកអន្តរជាតិគ្រប់គ្រងរបបរាជជននិយមគ្រប់គ្រងរបបអាខ្វាក់កញ្ចែយួនកញ្ចែចិនដូច្នេះបដិវត្តការឈូកនិងបំផុសបំផុលប្រជាជាតិខ្មែរឲ្យបះបោរប្រឆាំងនឹងវិធានការស្ពិនផ្នែកនៃអាខ្វាក់ហ៊ុនសែននិងបក្សសង្គ្រោះចៅជាដាច់ខាតបដិវត្តការឈូកគ្រប់គ្រងការដាក់ទណ្ឌកម្មលើបុគ្គលគឺកម្រិតវីសាលើជនអុក្រិតនានានៅជុំវិញអាខ្វាក់ហ៊ុនសែនដែលសហរដ្ឋអាមេរិកបានអនុម័តមកហើយលើជន17នាក់គឺនៅក្នុងក្របខ័ណ្ឌច្បាប់ Global Magnitsky Act ព្រោះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មតរខ្លួនលើជនដែលមានដៃប្រឡាក់ឈាមពិតមែនតែប្រជាជាតិខ្មែរពុំហ៊ានងើបបរិហារទង្វើរបស់ក្រុមនៅជុំវិញអាខ្វាក់នេះក៏ដោយក៏ប៉ុន្តែអន្តរជាតិគេដឹងដូចជានៅសហរដ្ឋអាមេរិកជាដើមបច្ចុប្បន្នច្បាប់ពីរទៀតកំពុងធ្វើដំណើរនៅសភាកុងក្រេសនិងនៅក្នុងព្រឹទ្ធសភាមុននឹងទៅដល់តែវាមានដើម្បីទទួលការអនុវត្តទៅលើក្រុមអាខ្វាក់ហ៊ុនសែននៅអឺរ៉ុបក៏ប្រទេសនីមួយៗបានចាប់ផ្ដើមវិធានការកម្រិតទឹកថាការដែរដូចជានៅអាល្លឺម៉ង់ជាដើមសហរដ្ឋអាមេរិកគេបានធ្វើច្បាប់មួយសម្រេចដោយសភាកុងក្រេសហើយស្ដីពីកម្ពុជានិងលទ្ធិប្រជាធិបតេយ្យច្បាប់នេះកំពុងរង់ចាំព្រឹទ្ធសភាអនុម័ត
ហើយបញ្ជូនទៅសេតវិមានដើម្បីអនុវត្តដាក់ទណ្ឌកម្មលើជននៅជុំវិញអាខ្វាក់ហ៊ុនសែនដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជារីឯគំនិតពីប្រជាជាតិនៅក្នុងប្រទេសគឺជាមូលដ្ឋាននយោបាយសំខាន់មានសហជីពអង្គការសារព័ត៌មានប្រជាពលរដ្ឋសមាគមកសិករកម្មករអាជីវករអ្នករដ្ឋកាលៈគឺដើម្បីសម្លាប់ជីវិតរបបអាខ្វាក់ហ៊ុនសែនឲ្យបានជាដាច់ខាតតាមការប្រសិទ្ធិសេរីភាពនៃសហជីពនៃអ្នកនយោបាយតាមការលុបចោលច្បាប់គណៈបកច្បាប់នយោបាយច្បាប់សារព័ត៌មានច្បាប់សហជីពអាខ្វាក់វាបានបង្កើតច្បាប់នានាខាងលើនេះគឺដើម្បីក្តោបក្តាប់អំណាចនៅកម្ពុជាគឺវាមានសិទ្ធិស្របច្បាប់ដើម្បីចាប់អ្នកប្រឆាំងដាក់គុកឬរហូតដល់វាសម្លាប់អ្នកប្រឆាំងដោយបំបិតតាមទៀតផងលោកកែមលីនិយាយថាប្រជាជាតិខ្មែរមានលិខិតឆ្លងដែន3ទី1ស្លាប់ទី2ចូលគុកទី3រត់ចោលស្រុកដូច្នេះបើប្រជាជាតិខ្មែរមិនរើបំរាស់ជាបដិវត្តការឈប់ទេជាមួយអន្តរជាតិទេនៅក្នុងបរិបទសង្គ្រាមពាណិជ្ជកម្មសហរដ្ឋអាមេរិកចិននៅក្នុងពិភពលោកទេនោះកម្ពុជាប្រជាជាតិខ្មែរនឹងគ្មានឱកាសទទួលបានសិទ្ធិសេរីភាពទទួលបានលទ្ធិប្រជាធិបតេយ្យទេព្រោះអាខ្វាក់វាបន្តប្រើអង្គក្រឹតកម្មតាមរយៈកូនចៅរបស់វាបន្តអនុវត្តច្បាប់ប្រៃហើយបន្តយករាជានិយមគឺស្ដេចសីហមុនីទីមុងធ្វើជាឈ្នន់ដើម្បីធ្វើឲ្យរបបវាមានភាពស្របច្បាប់បច្ចុប្បន្នគេកំពុងរង់ចាំមើលថាតើអាខ្វាក់វានឹងសម្រេចដោះលែងកម្មសិក្សានៅពេលណាហើយវានឹងលុបកែប្រែច្បាប់នយោបាយនានាបានត្រឹមកម្រិតណាតែបដិវត្តការឈប់យល់ថាដំណោះស្រាយកម្ពុជាត្រូវប្រគល់សិទ្ធិសេរីភាពឲ្យប្រជាជាតិខ្មែរធ្វើរដ្ឋធម្មនុញ្ញថ្មីមួយទោះជាសាធារណរដ្ឋក៏ដោយទោះជារបបប្រជាជននិយមក៏ដោយដើម្បីអាចប្រជាជាតិខ្មែរទាំងអស់គ្នារួបរមគ្នាកសាងតាក់តែងស្ថាប័នឯករាជ្យហើយបុគ្គលម្នាក់ម្នាក់មានសិទ្ធិសេរីភាពស្មើស្មើគ្នានៅចំពោះមុខច្បាប់បើពុំដូច្នោះទេអ្វីៗជាដំណោះស្រាយគឺជាការបោកប្រាស់របស់អាខ្វាក់ហ៊ុនសែនក្រោមបញ្ជារបស់យួនរបស់ចិនហើយគឺកម្ពុជាដែលខ្វះឯករាជ្យហើយប្រជាជាតិខ្មែរដែលខ្វះសិទ្ធិសេរីភាពដូច្នេះទោះជាបញ្ហាដីធ្លីនៅកម្ពុជាក៏ពំបានបំរើប្រយោជន៍សិទ្ធិសេរីភាពសុខុមាលភាពក្នុងសង្គមនៃប្រជាជាតិខ្មែរដែរព្រោះគឺក្រុមអាខ្វាក់ក្រុមម៉ាហ្វ្យាដែលប្រមូលច្បាមយកដីធ្លីគ្រប់ទិសទីជនរងគ្រោះខ្មែរមានចិត្ត1លាននាក់នៅពេលដែលអាខ្វាក់យកដីប្រគល់ជាដីសម្បទានរ៉ែជាដីសម្បទានកសិកម្មជាដីសម្បទានអភិវឌ្ឍរហូតដល់ដីខ្លះនៅជាប់ព្រំប្រទល់គឺជាដីដែលយួនកាន់កាប់99ឆ្នាំថ្មីថ្មីនេះអាខ្វាក់វាប្រគល់ដី45,000ហិកតាជាសម្បកក្រៅថាដីសម្បទានអភិវឌ្ឍឲ្យក្រុមហ៊ុនចិន Union Development Group តែតាមពិតគេសង្ស័យថាគឺជាដីសម្បទានសម្រាប់ចិនធ្វើកំពុងផែទឹកជ្រៅដូច្នេះហើយបានជាលោកអនុប្រធានាធិបតី Mike Pence ប្រកាសថាស្នូលនៃសង្គ្រាមត្រជាក់គឺនឹងកើតមានពីកម្ពុជានេះទៅគឺនៅក្នុងខេត្តកោះកុងតែអាខ្វាក់វាបានបដិសេធភ្លាមៗថារដ្ឋធម្មនុញ្ញខ្មែរពុំអនុញ្ញាតឲ្យកម្ពុជាប្រគល់ដែនដីឲ្យមហាអំណាចណាមួយធ្វើជាមូលដ្ឋានទ័ពទេនេះគឺជាសម្ដីដោះស្រាយរបស់អាខ្វាក់ហ៊ុនសែនតែអ្វីដែលអាខ្វាក់ហ៊ុនសែនវាចង់គឺវាធ្វើបានព្រោះវាមិនគោរពរដ្ឋធម្មនុញ្ញទេទាំងក្នុងស្មារតីទាំងពាក្យពេចន៍ហើយវាមិនគោរពបុព្វសិទ្ធិនៃស្ដេចទីងមុងសីហមុនីនេះទៀតផងគឺប្រទេសយួនប្រទេសចិនគឺក្រុមម៉ាហ្វ្យានៃរបបអាខ្វាក់ដែលក្លាយជាអ្នកមានមហាសាលយកលុយទៅទុកនៅបរទេសទៅរកស៊ីនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបទៅទិញអចលនទ្រព្យនៅអូស្ត្រាលីនៅនូវែលសេឡង់នៅប្រទេសបារាំងនៅអឺរ៉ុបនៅសហរដ្ឋអាមេរិកឡាច
ំណែកបញ្ហាការងារនៃយុវជននៃប្រជាពលរដ្ឋជាទូទៅក្នុងប្រទេសវិញគឺកូនចៅនៃប្រជាជាតិខ្មែរមួយភាគធំពុំបានទទួលការអប់រំមានគុណភាពទេផ្ទុយពីកូនចៅរបស់ក្រុមអាខ្វាក់ដែលមានលទ្ធភាពទៅរៀននៅបរទេសហើយចូលមកស្រុកវិញម៉ែឪវាបញ្ចូលទៅក្នុងគ្រប់ក្រសួងជាអ្នកកាន់ការធំធំនេះហើយដែលគេហៅថាជាទំពាំងស្នងឫស្សីនៃរបបអាខ្វាក់ហ៊ុនសែនដោយការអប់រំនៅកម្ពុជាគ្មានគុណភាពដូច្នេះការងារធំធំនៅក្នុងរដ្ឋនៅក្នុងស្ថាប័នគឺត្រូវបានក្រុមអាខ្វាក់វាប្រគល់ទៅឲ្យកូនចៅសាយស្រឡាយនៃបកប្រជាជនទោះជាកូនចៅដែលពុំមានចំណេះដឹងជ្រៅជ្រះខ្ពង់ខ្ពស់ក៏អាចពាក់ផ្កាយក្រពើផ្កាយចៅគ្រប់ទិសទីបានដែរទាំងប៉ូលីសទាំងនគរបាលខ្លះមានងារជាអាចមួយដុំគ្រប់ទិសទីជាបណ្ឌិតអត់សាលាឬក៏ជាសម្ដេចអីអីសម្ដេចកតេបណ្ឌួយពលគឺអ្វីអ្វីខ្លាចជាប្រភពនៃអំពើពុករលួយនៅក្នុងរដ្ឋសភាក្នុងព្រឹទ្ធសភាក្នុងក្រសួងនានាពុករលួយជាងគេគឺក្រសួងមហាផ្ទៃនៃអាខ្មៅសខេងអង្គភាពប្រឆាំងអំពើពុករលួយរបស់អោមយន្ទៀងជាដៃជើងរបស់អាខ្វាក់ហ៊ុនសែនឬក៏ក្រសួងរាយឧស្សាហកម្មកសិកម្មពាណិជ្ជកម្មកំពុងតែស្ថិតនៅក្នុងកណ្ដាប់ដៃនៃក្រុមគ្រួសាររបស់អាខ្វាក់ហ៊ុនសែននៃបកប្រជាជនទាំងអស់តើឲ្យប្រជាជាតិខ្មែរនិងអន្តរជាតិគេទុកចិត្តលើនយោបាយលក់ថ្នាំស្រែងនៃក្រុមអាខ្វាក់នៃក្រុមអាខ្មៅនៃក្រុមគុលឫស្សីឬក៏ក្រុមឯកសារប៉ាណាម៉ាក្រសួងយុត្តិធម៌អង្គវងវឌ្ឍនាបានឬទេទោះជាមានកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ក៏ដោយក៏អាខ្វាក់វាគ្មានឆន្ទៈប្រគល់សិទ្ធិសេរីភាពឲ្យប្រជាជាតិខ្មែរដើម្បីទាំងអស់គ្នាគេទាមទារឯករាជ្យកម្ពុជាមកវិញបានដែរបើប្រជាជាតិខ្មែរងើបទាមទារឯករាជ្យពលរដ្ឋភាពទឹកដីអាខ្វាក់វាប្រើបាត់ដៃទី3ដើម្បីសម្លាប់ពួកគេឬបញ្ជូនពួកគេទៅក្នុងពន្ធនាគារដូច្នេះវាសនាអាខ្វាក់គឺត្រូវតែដូចកាដាហ្វីដូចសាដាមហូសែនគឺស្លាប់តែហោហើយរបបវាត្រូវតែរលាយទៅប្រជាជាតិខ្មែរអាចមានសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យបានពុំមែនត្រូវតែចរចាដោយក្រុមអាខ្វិនបកសង្គ្រោះចៅសំរងស៊ីកែមសខាប្រកាសថាវាមិនយកខ្មែរណាធ្វើជាសត្រូវនោះឡើយតែតាមពិតគឺវាចរចាខົບខិតសុំក្រឡុំគ្នាដើម្បីបំផ្លាញប្រយោជន៍នៃប្រជាជាតិខ្មែរដូច្នេះមធ្យោបាយតែមួយគឺផ្លូវដែលបដិវត្តការឈូកបង្ហាញគឺធ្វើរដ្ឋធម្មនុញ្ញថ្មីកសាងស្ថាប័នឯករាជ្យថ្មីទើបនាំគ្នាធ្វើច្បាប់នយោបាយច្បាប់គណបកដើម្បីរើសតំណែងដើម្បីឲ្យបម្រើប្រជាជាតិពំពេញដើម្បីឲ្យបម្រើគណបកឲ្យបន្លំបន្លំទិញសញ្ញលក្ខឆ្នោតបម្រើយួនចិននោះឡើយដូច្នេះអ្វីៗដែលអាខ្វាក់ហ៊ុនសែនវាធ្វើចាប់តាំងពីដំណាច់ឆ្នាំ1978មកឬចាប់តាំងពីថ្ងៃ17មេសា1975មកគឺពង្រឹងអំណាចសក្តិភូមិកុម្មុយនីសខ្មែរក្រហមបម្រើយួនចិនទើបចាប់ពីឆ្នាំ2013មកវាបានធ្វើច្បាប់រំលាយសហជីពរំលាយសមាគមកម្រិតសិទ្ធិសេរីភាពសារព័ត៌មានវាធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញ9ដងហើយវានៅតែប្រកាសក៏ឃ្លើនថាវាគោរពរដ្ឋធម្មនុញ្ញតែវាមិនគោរពស្មារតីរដ្ឋធម្មនុញ្ញមិនគោរពពាក្យពេចន៍នៃរដ្ឋធម្មនុញ្ញទេវាសម្លាប់ប្រជាជាតិខ្មែរអ្នកស្នាហាជាតិអ្នកប្រឆាំងតាមច្បាប់ដំណើរការនៃតុលាការរបស់វាជារួមច្បាប់ដែលវាធ្វើគឺជាច្បាប់ប្រៃទោះជាច្បាប់ដំណើរការរដ្ឋាភិបាលថ្មីថ្មីនេះដែលអនុញ្ញាតឲ្យវារើសរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការដោយមិនចាំបាច់ដើរតាមមេរគាសួរយោបល់ពីសភាជាហេតុដែលនាំឲ្យវាអាចតែងតាំងកូនចៅវានៃក្រុមបកប្រជាជនរបស់វាឲ្យកាន់ការស្រុកទេសទាំងអស់ដូច្នេះកម្ពុជាឯកបកគឺស្ថិតនៅក្រោមកណ្ដាប់ដៃអាខ្វាក់ហ៊ុនសែននិងស្ថិតនៅក្រោមគណៈប
បកប្រជាជនយួនដូច្នេះច្បាប់គណៈបករបស់វាច្បាប់នយោបាយច្បាប់កោចោបោច្បាប់រដ្ឋាភិបាលរបស់វាគឺដើម្បីបំរើមហិច្ឆតាព្រោះសារវាអាណានិគមយួននិងចក្រពត្តិសេដ្ឋកិច្ចចិនជារួមកម្ពុជានៅតែជារបបផ្ដាច់ការក្បត់ជាតិពុករលួយអាចក្នុងឈ្នាងយោធានិយមគ្រួសារនិយមអាយ៉ងយួនកញ្ចេះចក្រពត្តិសេដ្ឋកិច្ចចិនអ្វីໄວដែលវាកំពុងធ្វើគឺដើម្បីទិញពេលវេលាបោកបញ្ឆោតប្រជាជាតិខ្មែរនិងអន្តរជាតិដូច្នេះមតិយោបាយតែមួយគត់ដើម្បីរំលាយរបបអាខ្វាក់ហ៊ុនសែនបំរើកម្ពុជានិងបំរើឆន្ទៈនៃប្រជាជាតិខ្មែរគឺប្រជាជាតិខ្មែរត្រូវតែនាំគ្នាធ្វើបដិវត្តកាឈូក្នុងបរិបទសង្គ្រាមនយោបាយសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនហើយក្នុងស្មារតីមិនយកមហាអំណាចណាធ្វើជាសត្រូវទេតែគឺដើម្បីបំរើកម្ពុជានិងប្រជាជាតិខ្មែរគោរពតាមធម្មនុញ្ញអង្គការសហប្រជាជាតិគោរពតាមសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សនិងគោរពច្បាប់អន្តរជាតិដូច្នេះអ្វីជាដំណោះស្រាយត្រូវដេញរបបអាខ្វាក់ហ៊ុនសែនដេរិឆានឲ្យបានដាក់ជំនួសវិញដោយរបបនីតិរដ្ឋដោយឈរលើឆន្ទៈនៃប្រជាជាតិខ្មែរដូច្នេះខ្មែរត្រូវមើលអតីតកាលថាតើបញ្ញវន្តខ្មែរសាស្ត្រាចារ្យខ្មែរថ្នាក់ដឹកនាំខ្មែរប្រជាជាតិខ្មែរអ្នកសាធារណរដ្ឋខ្មែរចង់បានអ្វីខ្លះកាលពីថ្ងៃ18មីនា1970គឺព្រោះតែរាជានិយមក្បត់ជាតិបណ្ដោយឲ្យយួនហាណូយយកដែនដីខ្មែរធ្វើជាទីតាំងទ័ពដើម្បីអនុញ្ញាតឲ្យយួនហាណូយហូជីមិញទៅវាយយួនខាងត្បូងហើយខ្មែរក្រហមប៉ុលពតខ្មែរក្រហមហ៊ុនសែនចាញ់បោកយួនចាញ់បោកចិនរហូតដល់ហ៊ុនសែនចាញ់បោកយួនចាប់ពីដំណាច់ឆ្នាំ1978មកចូលមកបំផ្លាញប្រជាជាតិខ្មែរឈ្លានពានដោយយោធាហើយដឹកនាំសួយសារអាកគ្រប់បែបយ៉ាងយកទៅប្រទេសយួនរហូតមកដល់បច្ចុប្បន្នហ៊ានកាត់យកកោះត្រល់ធ្វើជាសម្បត្តិរបស់ប្រទេសយួនទៀតផងទោះជាមានកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ក៏ដោយដូច្នេះកម្ពុជានិងប្រជាជាតិខ្មែរត្រូវតែរំលាយរបបអាខ្វាក់ហ៊ុនសែនឲ្យបានជាដាច់ខាតទាំងស្មារតីទាំងនយោបាយរបស់វាហើយត្រូវតែដេញអាណានិគមយួនចក្រពត្តិសេដ្ឋកិច្ចចិនឲ្យបានជាដាច់ខាតក្នុងស្មារតីមិនយកមហាអំណាចទាំងអស់ណាធ្វើជាសត្រូវទេគឺដើម្បីបំរើកម្ពុជានិងប្រជាជាតិខ្មែរនេះហើយជាយន្តការកសាងពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទើបជានយោបាយមានមូលដ្ឋានច្បាស់លាស់ប្រឆាំងនឹងក្រុមសក្តិភូមិរាជានិយមកុម្មុយនីសដែលបច្ចុប្បន្នស្ដេចសីហមុនីគឺជាស្ដេចអច្ឆកែទីមួយពុំអាចជួយប្រជាជាតិខ្មែរបានទេដូច្នេះគឺជាលេសមួយដើម្បីឲ្យប្រជាជាតិខ្មែរបង្កើតរបបសាធារណរដ្ឋជ្រើសរើសយកប្រធានាធិបតីដែលគេអាចទម្លាក់ចោលមួយអាណត្តិម្ដងមួយអាណត្តិម្ដងឬទម្លាក់ចោលមុនចប់អាណត្តិក៏បានទៅតាមច្បាប់ដែលប្រជាជាតិខ្មែរបានធ្វើដូច្នេះការកសាងពង្រឹងរបបសេរីប្រជាធិបតេយ្យត្រូវសហការជាមួយអន្តរជាតិមានអង្គការសហប្រជាជាតិដូចជាក្រុមប្រឹក្សាសិទ្ធិមនុស្សក្រុមប្រឹក្សាសន្តិសុខតុលាការយុត្តិធម៌អន្តរជាតិតុលាការព្រហ្មទណ្ឌអន្តរជាតិសហការជាមួយសហភាពអឺរ៉ុបសហរដ្ឋអាមេរិកលក្ខមុខងារនៃបដិវត្តកាឈូគឺជាចលនាមហាជនដឹកនាំប្រជាជាតិខ្មែរដើម្បីនាំគ្នារើបំរះបង្កើតឲ្យបានមូលដ្ឋានគ្រឹះបែបខាងលើនេះនៅកម្ពុជាសម្រាប់បំរើសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិខ្មែរសម្រាប់រំដោះមាតុភូមិកម្ពុជាពីគំនាបអាណានិគមយួននិងគំនាបសេដ្ឋកិច្ចចិនហើយសហការជាមួយចរន្តសេរីយុត្តិធម៌នៃប្រទេសសេរីនានានៅក្នុងលោកទាំងនៅអាស៊ានទាំងនៅអាស៊ីទាំងនៅអឺរ៉ុបទាំងសហរដ្ឋអាមេរិកទាំងអូស្ត្រាលីកាណាដាឡាព្រោះគេយល់ថារបបបច្ចុប្បន្នគឺជារបបអាចក្នុងឈ្នាងបំរើក្រុមគ្រួសារហើយដែលក្បត់ឆន្ទៈនៃប្រជាជាតិខ្មែរតាំងពីថ្ងៃ18មីនា1970មកតែក្រមរាជានិយមសក្តិភូមិនិយមកុម្មុយនិយមខ្មែរក្រហមវាបានសម្លាប់ឆន្ទៈ
ในปัจจุบันขมายนิกาปิทงไงดับลำเปิลเมซ่ามวยปลอมประมวลเจ็ดจับพรำให้กรมอาควาฮอนแซนบานจันกอลอบายยุนฮันน้อยในดำนัชน้ำมวยปลอมประมวลเจ็ดจับพรำใบบรรจุตัวหมกลุกลอยกัมปเชียในทงไงปลอมเปิลแมกราบมวยปลอมประมวลเจ็ดจับพรำบุญลักษณะปอลปอดฮอนแซนเฮงสเบนเชียซึมปันสวรรค์หนึ่งเซนุกปุ่มแมนเชียบกกลบำรายประเทศกัมพูชีนั่งประเจี๊ยดขมายเต้คือเจ้ากรมได้ชันได้ประช่างหนึ่งชันแต่ในมนุษย์เจี๊ยดคือประเจี๊ยดขมายปฏิวัติการชุกเตรียมเตี๋ยเอาบอบทำไมกูรบชันแต่ประเจี๊ยดขมายเจี๊ยดขาดให้อานุวัตยนตกาหลักที่ประเจี๊ยดแต่ไต่บอชนอตอิบังยึกยวบดำใบกูรบตามชันแต่ในประเจี๊ยดขมายคือดำใบกาเปียสถิสไรเพียบหลักที่ประเจี๊ยดแต่ไต่อาภิวัตกรรมประเจี๊ยดขนงซับซ้อนแต่เพียนังบำราประจิตจิตขมาแต่งมูลบำรามนุษย์จิตครบติดตีเด็ดพองกลายปีสมาระใดในปฏิวัติการชุบกลายปีวิทยานาคาสนาได้ปฏิวัติการชุบในกัมพูชีปมเมียนวิทยานาคานาฉบับล้อดำใบช่วยกัมพูชีนังประจิตจิตขมาเต้วิทยานาคาส้มกระลุมจอจ่าจ่อโจลเราเวียงอาควาฮอนแซนนังอาควันซำรังสีแกนสคาคือกรันแต่บ่อนลายตกเวตันเนียในประจิตจิตขมาได้ปุ่มมีนสถาบันนามวยไอกริชช่วยยกอาซาประจิจจ์ขมาบานไล่ดุจเนกขมาเอ้ยกราบไล่น้องเนธเวปะเดวัตกาชุกอ้อยบ้านจะได้ขาดตัวเจือขนมปะระบัดสังเครียมเป็นนิจกรรมสังเครียมตระเจทำไมก็ประจิจจ์ขมาไตรแต่เฉลี่ยกับไอกริชกรรมประจีนังสถิสไรเพียบในประจิจจ์ขมาได้เจือมวยปะเดวัตกาชุกสหกาเจือมวยออนตระเจปุ่มมันขบเจบำรายครัวซาโกนใจในธนดักนอมนูไลปัจจบันประจิตจิตขมายกับปงรู้กรามระบบพลัดกาก้มมณีปอลปอดฮอนแซนเฮงจำรันเชียซิมปันสวรรค์ดอกไดล์รู้กรายปีสลับในขนมระบบปอลปอดออกใบเลียนกันละขมายบานสลับในขนมระบบฮอนแซนออกกันละเลียนขนมแผ่นกากอบรามบางขมิ้นจมนวยสหกาอันตรายเตะบาประเทศก้มมณีโดยจันยุนในแต่ความเตาระบบรายการกรมในอาควาฮอนแซนออกกระดปกรวยรายการในการประเชียนุกัมพูชานั่งประจีจิตขมายนั่งปมตัดตัวบานไอกริชนั่งสถิตใส่เพียบอาจอ่านวันหลับที่ประจีตัดสายบานเต้ประเต้กัมพูชีก่อนนั่งปมอาจอภิวัตเศรษฐกิจวัปทอสลัดทอโดยประเต้เนี่ยเนี่ยเชื่อประเต้สไรครองไปพบโลกนูไลบาเกตปีทั้งหลายดับลำเปิลเมซาไม่ปอนปรำบนราชสัปรามกดปัจจบอนคือสายสับใบชนะมกหายได้ประจีจิตขมายนั่งออนตระจีตสไรจันเบาระบบกรมลิขมากระหอมริเชนในยมกันแจยวนจันโดยในประเจจิตขมายเตรียแต่น้อมเคลียคอมดอยกเมรียนคือทบจันกอลุบายในกรมกรมนี้ขมายกระหอมปอลปดฮอนซันกันแจจันยวนแบบนี้ต่อตะเตียให้น้อมเคลียกราวลางเรือบำระเทวปะเดวตตามกรุบมัจโจบายตามมัจโจบายอหังซาบะอาเทวบานพวกคือจิตสติสไรเพียบในประจิตจิตขมายเชื่อมนุษย์สกิจสหกาจะมวยออนประจิตขมายเอ้ยกลับลายจุ่มเรียบเรียบบองโอนจนรวมเพียรได้สับมัจโจปะเดวตกาจุกแต่งขนมสลกแต่งกลายสลกโสมออกกล